នេះអ្នកម្ដាយអ្នកម្ដាយដាំបន្លែឲ្យកូននោះមើលផ្ទីឡើងលិចក្បាលស្វាយផ្លែបឺដើមបឺខ្ពស់ណាស់នៃក្រោយផ្ទះនេះដើមតលឹងតឹងសិតតែផ្លែនោះតលឹងតឹងណែកពស់វែងកពស់មេខ្វះអីទេលោកអើយលោកនេះតលឹងតឹងអីយ៉ាជ្រូកបាត់ហើយស្អុយនេះស្គាល់ដើមតលឹងតឹងទេបងអូននេះដើមតលឹងតឹងស្រុកខ្ញុំហៅតលឹងតឹងក្តីសុខតែខ្ចីខ្ចីល្អតា ឡើងដល់ដើមឈើនេះ ចា អានេះគេបេះដើមឆាមុនបាទដល់ខ្ចីខ្ចីត្រឡប់វាឃើញដល់ពីបេះឆាគេដាក់ដល់ អូយខ្ចីលវក់នេះខ្ចីឡើងដល់គុលហ៎ នេះដូចតគួនយើងទិញគេទេ ចាគួនយើងធម្មជាតិ ឃើញញ៉ុកដើមមើលវាផង ម៉ា បាទនោះ ម៉ាឡើងញ៉ាំនេះមកបាយជើង មុនអីឆា អូនេះម៉ែដើមអឺស្អីគេធប់ពញងនេះនេះនេះដើមធួងពញង អូដកចោល អូយលោកអើយលោកនេះអូម៉ែកុំអោចទុកផ្លែ មាននេះ ណាមាន នេះមានមិនធូរណានេះទៅនេះបេះយកឈូអីនេះ ផ្លែល្អ អាមិនបែកបោពីផ្ទះវាមកធូរ ចាដោះដោះល្អណាស់នេះបងប្អូនណាចង់ដល់យកដាំដាំនេះញ៉ាឲ្យ free ណានេះមមៀញទ្រាប់ពញងស្វាយអីណាណែមើលតើញាក់សាច់ឲ្យសិតតំណាំធម្មជាតិនេះផ្លែកទួតកទួតម៉ែមមៀញហ្នឹងមែនណាមមៀញគេនេះទេ មាន មែនមមៀញជ្រូកអី ហ្នឹងមិននិយាយបានអត់ធំខ្លាំង មែននេះអូយខ្ចីខ្ចីល្អ